ជម្រាបសួរបងបងទាំងអស់គ្នាតបងជួបជាមួយនឹងភេការីលក់ត្បូងពេជ្របៃលិនទៀតហើយណាបងណាបងអូយស្អាតទៀតហើយបងអើយអានេះនិយាយទៅភ្ញៀវក៏កំងហ្មងបងអញ្ចឹងសម្រាប់កវលបែបរំយោលរំយោលបងគឺភាកច្រើនអ្នកលក់អត់អត់ទៅបានតឡើងលក់ទេនិយាយទៅគឺតតែភ្ញៀវកំងហ្មងព្រោះអីដោយសារកវលរំយោលគឺរើសរើសម្ចាស់បងហ្នឹងហើយដល់ពេលអញ្ចឹងទៅតតែភ្ញៀវកំងមានម៉ូតនៅក្នុងចិត្តបងប្រាប់មកកំងមកនិយាយទៅគឺអ្នកលក់ធ្វើឲ្យបងមកពេញចិត្តហ្មងណាបងណាហ្នឹងហើយនិយាយទៅគឺអឺចេញមកបងយកទៅគឺដឹងតែពាក់បានត្បូងសុទ្ធហើយបានម៉ូតដែលបងត្រូវចិត្តទៀតណាបងណាហ្នឹងហើយអញ្ចឹងចំពោះកវលមកគូនេះគឺមានម្ចាស់ហើយណាបងណាចំពោះកវលមកគូនេះគឺមានម្ចាស់ហើយគឺបងស្រីគាត់កំងផ្លាក់ទីនទឹក5អញ្ចឹងត្រាប់បងបងដែលស្រឡាញ់ចង់បានម៉ូតនេះអីនិយាយទៅគឺថតទុកអាចកំងបានណាបងណាស្អាតខ្លាំងមែនតែនបងអើយកវលមកគូនេះបងយើងដាំជាមួយត្បូងត្បូងទទឹមបៃលិនរបស់យើងនិយាយទៅពាក់ចេញមកចង់និយាយថាលេចធ្លោស្អាតហ្មងណាបងណាហ្នឹងហើយដាំជាមួយនឹងម៉ូស្នាយពេញចាំចុចលើកដូចពេជ្របងគឺស្អាតខ្លាំងណាបងណាអញ្ចឹងត្រាប់បងបងដែលស្រឡាញ់ចង់បានចាប់អារម្មណ៍អាចឆាតសួរបានណាបងណាតាស្អាតណាបងសំខាន់ចំណាយលុយថ្លៃថោកបងទិញបានបងសុទ្ធយកទៅប្រើអរគុណច្រើនបងស្រីជូនពរបងសំណាងល្អហេងហេង។